អ្នកតាណដ្ឋិសន្តិបរាំងសុខੰ គ្មានសេចក្តីស្ងប់ឯណា គ្មានសេចក្តីសុខឯណាស្មើនឹងសេចក្តីស្ងប់។ រាល់ថ្ងៃឃើញគេជិះអា470 ជិះអា570 អាណិតខ្លួនដែរ ប៉ុន្តែធ្វើម៉េចមកសាងខ្លួនជាអ្នកតាទៅលះបង់កិលេស។ ចឹងបានថាមនុស្សគ្រប់ប្រាណរស់នៅលើដី ទោះប្រុសស្រីត្រូវចងចាំកាន់ជាប់នៅសិល5 រៀងរាល់ឆ្នាំត្រូវអនុវត្ត។ ទី1 សិលបាណា យើងរាល់គ្នាចាំឲ្យស្ទាត់ កុំបំផ្លាញសម្លាប់សត្វដោយខ្លួនឯងឬប្រើគេ។ ទី2 សិលអតនី យើងរាល់គ្នាកុំវាចវេលំបីលួចទ្រព្យគេដោយនៅកាយឬវាចា។ ទី3 សិលកាមេ អស់យើងគេគ្រប់កាយា កុំត្រាច់ចយាត្រាលួចប្តីកូនប្រពន្ធគេ។ ទី4 សិលមុសា ទ្រង់ទេសនាកុំវាចវេកុហកបោកប្រាស់គេឲ្យខូចខាតទ្រព្យសម្បត្តិ។ ទី5 សិលសូរា ទ្រង់ទេសនាហាមបញ្ញត្តិកុំឲ្យពុទ្ធបរិស័ទសេពសូរាឬមេរ័យ។ អេអាគ្រឿងញៀននឹងមិនធម្មតាទេ ចឹងបានថាកាន់តីអត់ធន់លះបង់អស់ហើយគ្រប់យ៉ាង មកសាងខ្លួនជាអ្នកបង្ហាញផ្លូវ។ អើយអើអញ្ចឹងបានថាវាចាំវិតមនុស្សយើងម្នាក់ម្នាក់ ការរស់នៅតែងតែមានអ្នកថែរក្សា ហើយការគោរពការប្រណិប័តនឹងដែលនាំឲ្យខ្លួនយើងនឹងបានសេចក្តីសុខក្តីចម្រើន។ ហើយណាមួយក្នុងនាមខ្ញុំជាកសិករនឹង ហើយធ្វើការធ្វើប្រកបមុខរបរផលដំណាំនឹងដល់វាបានផលអញ្ចឹងទៅ ដល់ថ្ងៃនេះដូចចង់អីណែយកភោគផលដែលធ្វើបានហ្នឹងទៅថ្វាយអ្នកតាដែលបានបនពីថ្ងៃមុន។ មិនខ្វះទេរបស់ភ័ព្វគេហ្នឹង ឲ្យតែយើងកាន់ចិត្តសច្ចៈ។ អូអើយេអាប្រែនមិនឃើញអ្នកតាចង់ប្រុចហ៎? លោកតានេះមុខដូចឃ្លោកណា តែឃ្លោកហ្នឹងដូចលក់ខ្សាច់ អានេះស្គាល់ប្រវត្តិអ្នកតាទៀត។ អូប្រហែលជាខាងកាយល័យបុគ្គលិកទៅ អ្នកតានឹងគ្រាន់តែមុខបលាន់ ប៉ុន្តែតាហ្នឹងមិនមែនឃ្លោកទេ លបមុនលះបង់អស់ទៅ។ សូមស្វាយអង្គមលោកតា។ អើល្អហើយប្រែនកណាលោកតា ឲ្យទៅដល់ខែដល់រដូវស្រូវក៏ដោយ អង្គក៏ដោយ ប្រែនឯងមិនដែលភ្លេចខ្ញុំទេ។ ត្រឹមត្រូវហើយលោកតា មនុស្សកាន់ពាក្យសច្ចៈទៀងត្រង់ ចឹងបានថាទោះបីខ្ញុំណាកាន់ធរកាន់អាណាតានឹង ក៏ខ្ញុំដឹងថាណាណាល្អអាណាក៏ត្រឹមត្រូវហើយលោកណែណា ឯងសុចរិតអាទៀងត្រង់ណាស់ ត្រូវតែទៀង ខែធ្លាក់ភ្លៀងបនណាតាបានភុកផលបណ្ណាយកមកថ្វាយយកមកសែនណាលោកតា អានេះទុំដើមលោកតា អត់ទេលោកតា មើលចាំមើល បើមិនជឿគេថា អអើម្យ៉ាងរបស់គេដែរ មុននឹងថ្វាយលោកតា គឺទៅសាកខ្លួនឯងសិន អត់ដាក់គីមីទេ អូជីធម្មជាតិតែហ្មងលោកតា។ អូមួយយ៉ាងដែរ អារឿងអត់គីមីហ្នឹងក៏វាល្អមែនទែន ម្នាក់ម្នាក់បើប្រឹងតែអត់គីមីគ្រប់គ្នា ប្រាប់ទៅប្តីយើងប្រពន្ធយើង ប្រាប់ថាណែបើដាំកុំដាក់គីមី ហើយដល់ម៉ោងហូបដល់ម៉ោងចុក ណែកុំអារបស់យើងដាក់គីមីលក់ឲ្យគេហូប ហើយរបស់ឯងនេះតាំងដាំខ្លួនឯងវាអត់កើត កុំធ្វើអញ្ចឹង ដូចសម្រាប់អ្នកដតី ហើយអ្នកទិញអ្នកដូរនោះវាជាអតិថិជនរបស់យើង។ ថ្ងៃក្រោយទៀងត្រង់ណា ពូកផលដំណាំដាំដុះកុំដាក់គីមីណាលោកតា ប៉ុន្តែហូបសាហ្នឹងហ៎ គ្រាន់តែសាអត់មានបញ្ហាអីទេ ជាតិផ្អែមណាស់លោកតា លោកតាគ្រាន់តែហាត់តែក្លិនដែរលោកតា ហាត់ក្លិនណា អេមានបានទុកនៅផ្ទះខ្លះនៅ អត់តទុកទេ អូអាស្និតហ្នឹងយកមកទាំងអស់ ប៉ុន្តែនៅផ្ទះមានជាស្ទងលោកតា។ អូអានេះស្និតយកមកខ្ញុំហ៎ កុំយកមកឲ្យខ្ញុំអស់ ទុកឲ្យពួនកូនណែអ្នកចិត្តខាងឯងក៏ហូបពិសោធន៍ខ្លះផងណា ឲ្យគាត់ដឹងថាអត់គីមីវាឆ្ងាញ់ប៉ុណ្ណា ឆ្នាំហ្នឹងថ្វាយប៉ុណ្ណឹង បើឆ្នាំក្រោយបានពុកផលច្រើន អូគិតដាលៀន ហើយបើមានឱកាសជួលកំ pl ែងក្រុមបងឃ្លោកទៅដាលៀនសំដែងជូនទស្សនិកជន មិនអីទេ ចាំថ្ងៃនោះអ្នកតាណែសុំកុំឲ្យភ្លៀងមកយប់ចោះ លេងកំ pl ែងមកណាលោកតា ណែបានរបស់ហើយនៅចាំកាល់ទៀត គិតរហូតទៅណែមើល ធ្វើតេស្តនៅខាងក្រោយសិនវាសុតឯមិនសុត យល់ចាំមកមីក្រូអត់លឺ ធ្វើអ្នកតាគេដែរស្គម អូយអ្នកតាឯងនៅចិត្តកន្លែងខ្ញុំនាងបក់នាងបោយនេះដល់យូរយូរចង់ឆក់តែភ្លើង បក់ឲ្យណែតែបក់ឲ្យពីក្រោយអញ្ចឹងបានចេះអត់ អូយអូយអានេះក្តៅម៉េចនេះថ្ងៃនេះអត់ឃើញសំដែងមកផងនេះ អត់មានអីសោះកោពោះហើយហ្នឹង ដាក់បក់អត់មានអីមានបក់រុយទេ បក់ឲ្យញាប់ទៀតបក់ចឹងណាចេះអត់បានមកឯងអើយតិចច្រឡំខ្ញុំយករាខាងនេះមែនទេណាឯង ចា មកកូនមកមករដូវធ្វើស្រែធ្វើចង្ការមកយើងទំលៀមទំ ឯងលឿននោះលឿនហើយស្អីនោះ ទុកដាក់ផ្ទះកបែងអីមិនទាន់មកឯងទៅ ទេ ណែ នាងបក់នាងបោដូចមើលតែកូនឯងសោះហ៎ អីបក់អីបក់ម៉េះ ហេមកខាងនេះ ហើយ នាងបក់នាងបោដូចអត់ស្រួលទេបើ ហើយវាមិន មិនចេះទេ ចាគេបក់យកនេះទៅ ឯងចូលមើលកូនឯងចូល អីញញឹមទៀត បថៅលើហើយកុំមាត់ណែកូនឯងទៅយកបថៅឲ្យពុកយកបថៅមក អូបថៅ អឺ អីកៅទេ ដំនាងបក់នាងតោបន្តិចមើល ដុកខ្ញុំម្ដងមើល ឯងចូលទៅឯង អីមិនមកធ្វើមុខចឹងម៉ែទៅឲ្យខ្ញុំម៉ែទៅឲ្យខ្ញុំញ៉ែចូលហ៎ញាប់ម៉េចពុកបាក់ញាប់ម៉េច ណែខ្ញុំកណាហ្នឹងណាលោកតាឥឡូវសុំធ្វើចំការ ចា អួចសុំប្រកេនថ្វាយជូនសុំតែមួយទេខ្ញុំកាពះឯង ណែម្ចាស់ទឹកម្ចាស់ដីខ្ញុំមកតាមផង អ្នកឯងចង់ធ្វើចំការ ចា បានប៉ុន្តែអ្នកឯងត្រូវសន្យាជាមួយយើង សន្យាមិនទៅ អ្នកឯងមកធ្វើកន្លែងនេះភោគផលសម្បត្តិដែលនៅលើដីអ្នកឯងត្រូវឲ្យយើង ហើយគ្រាន់តែធ្វើចការសោះ ដីគេនឹងដូនយើងធ្វើតាំងពីដូនពីតាមកចាំបាច់មកសន្យាជាមួយលោកតាមិនកាអី ចុះបើខ្ញុំអត់ឲ្យ អត់ឲ្យអត់ឲ្យធ្វើ ហ៎អត់បែរអត់ឲ្យធ្វើយើងធ្វើយូរហើយហ្នឹងបង អ្នកតានេះខាងសូរយោដីហី ដីតែឯងងត់ណាយើងធ្វើតាំងពីដូនតាយើងមកលោកតា តែនេះគេហៅសិលជួយយើងឯងតោះព្រមព្រមចឹងខ្ញុំព្រមធ្វើហើយសន្យាថាលោកតាថាម៉េច លោកតាយក ភោផលនៅលើដី យកផលនៅលើដីលោកតាយកទាំងអស់ អើកណាអរគុណណាស់លោកតា ចុះយើងមិនអរគុណ ចេកយកមកសែនហើយយកទៅវិញពួកក៏យកដាក់វិញ អត់ចុះយើងបានអីឯង ទៅឯងកុំទៅគិតមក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 តាមខ្ញុំ តាមម៉ែដឹងគិតមកគេពុកទៅហើយ ឲ្យតាធ្វើបានយើងចាំតែយក យើងទាំងពីរនាក់នេះសំណែនចេករហូតចង់ដូចអ្នកកើតរោគកាពះហើយ អូចាំវាធ្វើបានចាំមកយក ហ្នឹងហើយ អើយឯងណា ចា ឯងឃើញជឿខ្ញុំហ៎តាំងពីបនអ្នកតាហើយគឺយើងដាក់ដំណាំដាំដុះទៅគឺឡើងផ្លែឡើងផ្កាចឹងមក មែនពុកឯងម៉ែយូរម៉ែម៉ែ អើចុះម៉ែចាក់ហើយទៅលឿនឯណាដូចកូនឯង ទៅកូនឯងក៏ចឹងដែរដល់ម៉ែចាស់ទៅគ្មានរវីរវល់អីជាមួយម្ដាយអីតិចជួយតោះឥឡូវយើងសន្យាហើយយើងសន្យាថាម៉េចយើងត្រូវធ្វើអញ្ចឹងយើងកុំឲ្យសន្យាចោលត្រូវហើយថ្ងៃក្រោយគេលេងស្រឡាញ់យើងត្រូវហើយគេលេងជួយយើងហើយតែយើងចង់ដាំអីខ្លះឯងគិតមើលឥឡូវយើងប្រមូលផលបានមកមិនបាច់ទៅទេដល់ខែឆ្នាំត្រូវកំណត់ដែលឲ្យភោគផលយើងបាទអ្នកតាខ្ញុំឥឡូវខ្ញុំប្រមូលភោគផលហើយឥឡូវខ្ញុំយកមកជូនភោគផលលើដីរបស់យើងនៅណាបាទខ្ញុំទៅយកមកជូនយកមកភោគផលលើដីខ្ញុំជូនចាយកតាមសំណើពរបាទនេះអានេះខ្ញុំយកមកតែខ្លះទេសល់ប្រហែលទៅនៅនោះឯងយកឲ្យយើងស៊ីដើមនឹងស៊ីកើតទេហ៎អីគេហ៎យើងនឹងបីសាច់គោឲ្យស៊ីដើមចុះខែលោកតាថាត្រូវការរបស់លើដីភោគផលលើដីអានេះមិនលើដីអានេះមិនលើដីហើយខ្ញុំយកតែមើមវាមិននៅក្នុងដីមើមមិននៅក្នុងដីត្រូវបើវាណាស់បើយកទាំងក្រោមឲ្យលើបានមើមអានេះមកពីអ្នកតាឯងឥឡូវយកម្ដងឥឡូវឆ្នាំនេះខ្ញុំធ្វើទៀតហើយអ្នកតាជួយខ្ញុំឥឡូវជួយបានជួយមកជួយឥឡូវចេះយកទាំងលើដីយកទាំងក្រោមដីយកទាំងលើយកទាំងក្រោមយកខាងលើយកខាងក្រោមយកខាងក្រោមយកទាំងលើដីយកទាំងក្រោមដីណាអីទេប៉ាចាំខ្ញុំរៀបចំឲ្យមិនទៀតហើយមកឯងតកូនតោះធ្វើដល់អ្នកតាឲ្យចាញ់ល្បិចគេទៀតហើយប៉ុណ្ណឹងហើយនៅមិនចង់បានទៀតចាំយកហ្មងណាឥឡូវជួយគិតមើលគួយចាំយកកាលណារបស់លើដីក្រោមដីជារបស់យើងវាត្រូវចែកយើងណាចាំយកហ្មងខ្ញុំអង្គុយដែរយើងចាញ់គេព្រឹកបក់បោនេះបក់ឡងចង់របូតដៃនេះទៅតាមដៃលោកគេមិនឲ្យមកចង់ទៅក៏ទៅដល់អូយម៉ែខ្ញុំចាស់ហើយទៅណាដល់តែខ្ញុំមើលថែចឹងត្រូវហើយកូនទៅថែម្ដាយចឹងហើយការកូនឯងមិនជួយម៉ែថែកូនឯងចាដល់ម៉ែចាស់ទៅកូនឯងថែម៉ែម្ដងចាមកម៉ែអង្គុយលេងហ្នឹងហើយអង្គុយលេងយើងបានផលហ្មងម៉ែដល់វាសប្បាយចិត្តពេកចាកូនណាចាអង្គុយទៅហ្នឹងហើយម៉ែដល់ពេលបានផលមកម៉ែទិញម៉ូតូកូនឯងមួយខ្ញុំបានម៉ូតូថ្មីជិះហើយឆ្នាំហ្នឹងកូនឯងកុំថាចង់ជិះម៉ូតូឲ្យទិញដល់គោយន្តឲ្យកូនឯងបើកទៀតមកជិះគោយន្តវិញខ្មាស់សំណុកដឹកផលដំណាំយើងអូចឹងហ៎មកឥឡូវយើងរៀបចំទៅសែនសែនអីទៀតហើយអត់ជួយយើងបែបនហើយឥឡូវយើងធ្វើបានហើយយើងទៅសែនថ្ងៃនឹងសប្បាយចិត្តណាស់ឯងខ្ញុំចង់ប៊ីប៊ីឯងមួយឯងប៊ីប៊ីបែបចេះខ្មាស់កូននេះចេះខ្មាស់កូននេះឯងវិញកូននេះយូរកូនអត់ទាន់មានប្តីផងវាអាម៉េចហើយម៉េចអត់បងមានប្តីម៉េចវាលមូលពោះអត់ទេវាអៀនបើលមូលពោះបាយកកមានកូនទៅញ៉ាំតែកូនទៅហូបឲ្យខ្ញុំទៅហូបបាយកកកើតទេម៉ែម៉ែឯងគាត់ហៅគ្នាឲ្យកូនហៅរីករាយអស្ចារ្យខ្ញុំធ្វើចំការឡាឡាមានសំណាងធំមានទាំងបលាយមានទាំងទំនប់មានភ្លៀងមួយមេធំថ្ងៃនេះជួបជុំអើយសបាយគ្រួសារដោយមានអ្នកតាគាត់តាមជួយថែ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 តាតាមកមិនម៉ែឥឡូវកូនឯងនៅផ្ទះដាំបាយទឹកឲ្យទៅនំផ្លេតទៅខ្ញុំទៅដែរហើយបាច់អីឯងចឹងខ្ញុំនៅផ្ទះហើយនេះចង់ធ្លាក់ក៏លុកឆ្លោះក៏លៀនទៀតអើយអ្នកតាចេកអ្នកតាគាត់តែចាញ់បោកអាហ្នឹងរហូតបានតែចេកពី3របស់របរ ឲ្យធ្វើអីអត់ចេះគិតគ្នាឲ្យស្រាច់ទេខ្ញុំថាឲ្យគិតសិនឥឡូវចាំមើលយើងយកទាំងលើយកទាំង ដើរយកទាំងអីទាំងអស់យកទាំងលើយកទាំងគល់ចាំមើលវាគិតមកទៀតយកទាំងលើយកទាំងគល់មិនហ៎យកខាងលើយកខាងក្រោមយកលើយកឯមុនវាយកអាខាងនេះខ្ញុំធ្វើស្រែឆ្នាំនឹងបានស្រូវនិយាយពីបាននោះបានច្រើនណាស់អានេះគល់គេច្រាំងណាបាទអានេះទាំងក្នុងដីទាំងដើមទាំងក្នុងទាំងក្រោមទាំងលើហើយចោបាត់ផ្លែទៅណាផ្លែភោគផលទៅណាភោគផលតែថាយកទាំងដើមទាំងគល់អញ្ចឹងនេះដើមគល់ខ្ញុំឲ្យខ្ញុំយកទៅចុងនេះយកទៅផ្លែតាយកទៅចុងវាទេមិនប្រាប់យកទៅចុងឯទៀតអត់ទេយកតែដើមឯគល់ខ្ញុំកាត់យកតែចុងទេអូយឯងចុះឯងនឹងលេងចាក់ស៊ីកាឡាលើគេរហូតចឹងហ៎អាបានឯងលោកថាអញ្ចឹងហីនៅមួយអើយអាឡូវគិតមិនអាចចាញ់គេអាឡូវចេះបានមិនយើងយកទាំងលើយើងយកទាំងក្រោមយើងយកទាំងដើមយកមើលដើមយកទាំងចុងអើយកទាំងលើទាំងក្រោមទាំងដើមទាំងចុងយកទាំងចុងទៀតបានមិនទេខ្ញុំធ្វើទៀតធ្វើបានខ្ញុំយកមកឲ្យទៀតទៀតនិយាយឲ្យសច្ចាយកសច្ចាចាត់ដើមចុងលើកចាំមើលវាយកអីទៀតឯងតែទាល់ជ្រក់យើងហ្នឹងហើយឲ្យវាចែកយើងទៅបានមកចាំមើលវា មានកណើតនេះឯងអើយមកអាមិនបានមកដល់មុខផ្ទះខ្ញុំហើយ3ឆ្នាំមិនគាត់តាមមកដល់ផ្ទះលើកនេះតាមិនបានមកដល់មុខផ្ទះហើយយើងតាមឯងមកខ្លាចឯងភ្លេចសន្យាអូខ្ញុំភ្លេចទេឆ្នាំនេះខ្ញុំធ្វើភោគផលបានច្រើនណាស់បានទៀតមានបញ្ញាអីដល់យើងបាទលោកតាលោកនឹងដឹងថាមានបញ្ញាហើយបាទខ្ញុំណែខ្ញុំអ្នកខំធ្វើហើយលោកត្រូវការប្រមាណខ្ញុំឲ្យប៉ុណ្ណឹងចែកគ្នាចឹងបាទការយើងនិយាយគ្នាមិនចឹងយកទាំងគល់ទាំងដើមទាំងចុងយកទាំងគល់ទាំងដើមទាំងចុងឥឡូវសុំអញ្ជើញទៅយកទៅនៅស្នាក់នៅនឹងចការនេះខ្ញុំបេះយកតែផ្លែមកទេចេះនេះមិនត្រូវបានចំណែកយើងបាទបានចំណែកអត់ទេអានេះពោតអានេះពោតផ្លែពោតដើមយើងយកចុងយើងយកគល់ហ្នឹងយកដើមយកចុងយកគល់បាទអូយអានេះខ្ញុំយកតែផ្លែតែផ្លែខ្ញុំយកចុងនៅនោះអាយកស្អីអានេះកដាលហើយវាផ្លែដឹងឲ្យយកតែកដាលទៀតអត់ទេសិតចេះសិតចោះឥឡូវគេយកផ្លែស៊ីដើមនិយាយខុតអូខំវាមិនដែរណាមុខខាងនេះបោះនេះបោះនេះយើងអត់សុខចិត្តទេមិនហើយដល់ចែកភោគផលឲ្យយើងចែកមិនខែងលោកមានប្រសិទ្ធអូឥឡូវបាច់ចែកឲ្យពីមកដល់ស៊ីម្នាក់មួយនេះលោកតាសន្យារួចហើយក៏បីដងអត់សន្យាមែនប៉ុន្តែអ្នកឯងមិនគោរពសន្យាអ្នកឯងលោកតាឯងក៏ចង់បាននេះចង់បានម៉េចតាធំខ្ញុំអ្នកធ្វើខ្ញុំអ្នកធ្វើចង់មកនេះស្ដាប់ខ្ញុំកុំលោភលន់ពេកណែដីគេឲ្យខ្ទមគេធ្វើឲ្យលុយកាក់ប្រាក់កាសនំចំណីចេកបុកគេអ្នកស្រុកអ្នកភូមិគេឲ្យកុំលោភលន់យើងមិនបានធ្វើអីផងអង្គុយចាំតែថាចែក 50% វាមិនកើតណែយើងត្រូវមានចរិតមួយទុកអារម្មណ៍កុំឲ្យណែអាលោភៈទោសៈវាចូលញោមញីក្នុងនគរកាយយើងខ្លាំងពេកចិត្តជាអ្នកបុណ្យចិត្តជាអ្នកកុសលយើងត្រូវលះបង់ឲ្យអស់កិលេសដោយសុភាសិតខ្មែរមួយលោកពោលថាណែដំរីស្លាប់បាំងចង្អេតើចិត្តដែរទេគួរពិចារណាអ្នកធ្វើកំហុសតែមានចំពោះអ្នកធ្វើរីឯអាតាឯងនេះអង្គុយមើលចេះចាំតែថាដល់បានភោគផលទាចែកហាតើអ្នកណាគេសុខចិត្តបាច់ធ្វើទេចាំណាយកអញ្ចឹងទៅវាស្រួលដល់មានអ្នកអត់ត្រឹមត្រូវទេគេអ្នកប្រឹងធ្វើចាំបានថាប្រជាពលរដ្ឋឥឡូវលោកចេះលោកដឹងហើយកុំអាងតែយើងនឹងជាអ្នកតាចេះតែទាអត់ហេតុអត់ផលក៏គេមិនផ្ដល់ឲ្យយើងដែរលោកយល់លោកជ្រាបមិនមែនសម័យនេះ 2000ឆ្នាំមុនឯណានៅឈាមសុកសុកសោះឲ្យគេអ្នកធ្វើខ្លួនឯងចាំទទួលផលធ្វើអញ្ចឹងតែដល់ណាគេសុកចិត្តឈប់ហើយខ្ញុំចេះដែរខ្ញុំចេះដែរមិនល្ងងទេទង្វើអាក្រក់ហ្នឹងมันអាចយកចង្អេរទៅបាំងចិត្តបានទេណាបាទឈុតឆាកកប្លែងដែលសម្ដែងក្នុងថ្ងៃនេះសូមចប់តែប៉ុណ្ណេះហើយសូមមេត្តាខន្តីអភ័យទោសរាល់កំហុសឆ្គងដែលដោយកាយឬវាចាយ៉ាងណានោះសូមប្រសិទ្ធពរជ័យស្រីមកប្រសើរជូនដល់